នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុបចំនួន45045នាក់ទៀតបានឆ្លងជំងឺកូវីដ -19 ខណៈដែលអ្នកជំងឺចំនួន785នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងสหรัฐអាមេរិកនេះបញ្ជូនតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅថ្ងៃអង្គារទី16ខែមីនាឆ្នាំ2021។ ក្រោយការបូកសរុបទិន្នន័យបញ្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លងកូវីដ19សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងរហូតដល់30លាន138,586ករណីដែលក្នុងនោះមានអ្នកស្លាប់សរុបចំនួន54,083នាក់និងជាសះស្បើយឡើងវិញសរុបចំនួន22លាន258,6551នាក់គបញ្ជាក់ផងដែរថាគឺត្រឹមថ្ងៃអាទិត្យទី14ខែមានិយពេលនេះនៅក្នុងទីក្រុងវ៉ាស៊ីនតោន ប្រជាពលរដ្ឋអាមេរិកសរុបជាង107លានអ្នកហើយបានទទួលការចាក់វ៉ាក់សាំងបង្ការកូវីដ -19 នៅទូទាំងប្រទេសហើយនៅក្នុងចំណោមនោះ69លាន7.8ម៉ឺនអ្នកត្រូវបានចាក់ក្នុងមួយដូសនិងចំនួន37លាន4.9ម៉ឺនអ្នកទៀតបានទទួលការចាក់គ្រប់ដូសប្រធានាធិបតីអាមេរិកលោកជូបាដិនបានបញ្ការណ៍ការប្តេជ្ញារបស់ខ្លួនដើម្បីចាក់វ៉ាក់សាំងមនុស្សពេញវ័យនៅអាមេរិកទាំងអស់ចំនួន258លានអ្នកនៅត្រឹមដំណាច់ខែឧសភា ឆ្នាំ2021